មើលដំបូងស្មានរបស់ក្មេងលេងតែបងប្អូនទាំងអស់គ្នាមើលទៅចិត្តទៅនេះមិនមែនជារបស់ក្មេងលេងនោះទេត្រីមើលប្រភេទនេះពិតជាមានរូបរាងcuteនិងស្រស់ស្អាតខ្លាំងណាស់វាមានច្រើនពណ៌ហើយរាងកាយរបស់វាទន់ហើយផ្នែកខាងក្រោមពុះរបស់វានឹងគឺជាភាពស្អិតរបស់វាយើងដាក់នៅលើដែកវាអត់ធ្លាក់ចុះមកក្រោមនោះទេគឺវាជប់ស្អិតតែម្ដងនៅពេលដែលវានៅក្មេងវាមានពណ៌ឆើតដូចកូនត្រីនេះអញ្ចឹងដូចជាតុក្កតានៅក្នុង anime អញ្ចឹងហើយគេតែងតែទិញវាមកដាក់ក្នុងទូលំអពីព្រោះតែភាព cute របស់វាហើយវាប្រៀបបីដូចជាតុក្កតាដែលកំពុងតែមានជីវិតពិតរស់នៅក្នុងទូដែលគេកំពុងតែចិញ្ចឹមវាពូជត្រីនេះមានឈ្មោះថា Lumpfish វាប្រកែកហែលទឹកខ្លាំងមែនទែននៅពេលដែលវាហែលទឹកម្ដងវាប្រៀបបីដូចជា alligator ទូចមួយដ៏ cute Lumpfish គឺជាត្រីមួយដែលជួយចិត្តការលេងបន្លែងខ្លាំងមែនទែននៅពេលដែលវាទូចមើលទៅជា cute ខ្លាំងមែនទែនហើយនេះគឺជាចំណុចសំខាន់ដែលពួកគេតាក់ទាញអ្នកចិញ្ចឹមត្រីឲ្យទិញពួកគេយកទៅដាក់ក្នុងទូហើយការចិញ្ចឹមរបស់ពួកគេគឺមើលទៅស្រួលចិញ្ចឹមហើយវាក៏មានភាពរួសរាយរាក់ទាក់ជាមួយនឹងម្ចាស់ផងដែរវាប្រៀបបីដូចជាកូនឆ្កែទូចមួយដ៏ cute ចឹងបងប្អូនអ្នកនាងនៅពេលយើងលូកដៃចូលវានឹងហែមកលេងជាមួយនឹងយើងចំណុចទាំងអស់នេះហើយទើបធ្វើឲ្យ Lumpfish គឺពេញនិយមក្នុងការចិញ្ចឹមខ្លាំងមែនទែនពីព្រោះថាអ្នកដែលបានឃើញវាមិនអាចមិនស្រឡាញ់វាមិនបានទេបងប្អូនទាំងគ្នាមើលទៅវាដូចជាកូនឆ្កែដែលហែក្នុងទឹកវែកបកចឹងហើយពណ៌របស់វាមានច្រើនពណ៌ខ្លាំងមែនទែនខ្លះពណ៌លឿងខ្លះពណ៌ក្រហមខ្លះពណ៌បៃតងអញ្ចឹងទៅតាមប្រភេទរបស់ពួកវាពិតជាស្រស់ស្អាតខ្លាំងមែន